ក្រហមបច្ចុប្បន្នមានកម្ពស់ប្រមាណ70ទម្ងន់54គីឡូក្រាមបបិសោនៃការប្រកួតនៅសង្វៀនបានចំនួន98ដងជាអ្នក72ចាញ់16ស្មើ3ប្ដូរនៃគូតស៊ូឲ្យសន្លប់ចំនួន35ដងគឺជាកីឡាកររបស់សមាគមកីឡាប្រដាល់កូនតពលខេមរៈអូមិនដែលមានក្រុមហាត់គឺលោកហ៊ុនសុភីលោកលោកស្រីនិញាក៏សូមនៅមកស្គាល់សាជាថ្មីកំពូលអ្នកប្រដាល់ខុនខ្មែរបងសុភីដែលដៃគូរបស់គេទឹកដំបងគោលខៀវអបិសារកាប្រគល់លើសំមាន70ដងជាអ្នក56ចាញ់14និងមិនដែលស្មើក្រុមគូដែលគូប្រកួតឲ្យសន្លប់និងបបងការប្រកួតចំនួន10ដងមកពីក្លឹបបដាលសដានឆៃគ្រូបង្ហាត់លោកថាវិញសដានឆៃលោកសញ្ញានិញាលោកគីឡាកូមកពីប្រទេសអ៊ីរ៉ាអាលីអាលីគូសាំបាឌីសូមជួយទស្សនាការប្រកួតដោយតទៅ